អ្នកដែលកើតឆ្នាំមមីលេខសំណាងគឺលេខ887ចំណែកពណ៌សំណាងអ្នកកើតឆ្នាំមមីគឺពណ៌ពណ៌អឺបាទអឺពណ៌ប្រផេះបាទយូរយូរគិតរឿងពណ៌ប្រផេះអត់ឃើញណាបងប្អូនណាបាទអញ្ចឹងអ្នកដែលកើតឆ្នាំមមីលេខសំណាងគឺលេខ887ហើយពណ៌សំណាងគឺពណ៌ប្រផេះអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីលោកអ្នកអឺ comment លេខ887ហើយចំណែកពណ៌សំណាងពណ៌ប្រផេះរាសីនៅក្នុងខែ12ឆ្នាំ2025នេះដើមខែលោកអ្នកដែលកើតនៅឆ្នាំមមីនេះជួបរឿងពិបាកចិត្តគិតច្រើនមែនទែនរឿងកូនចៅមិនរឿងខ្លួនឯងទេរឿងអ្នកជុំវិញខ្លួននាំបញ្ហានាំរឿងគិតច្រើនដល់យើងអញ្ចឹងអ្នកដែលកើតឆ្នាំមមីបងប្អូនកូនក្មួយណាដើមខែ12ចូលមកគឺយើងត្រូវតែមានរឿងមិនសូវរីករាយយើងមិនសូវសប្បាយចិត្តយើងមិនសូវល្អទេហើយរឿងទាំងឡាយទាំងពួងហ្នឹងមិនមែនជារឿងរបស់យើងផ្ទាល់ទេគឺជារឿងក្រុមគ្រួសាររឿងអ្នកជុំវិញខ្លួន ដែលធ្វើឲ្យយើងនឹងមិនសប្បាយមិនរីករាយអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមមីហ្នឹងដើមខែពិបាកចិត្តពិបាកចិត្តទៅរឿងគេទេមិនដែលពិបាកចិត្តរឿងខ្លួនឯងទេអញ្ចឹងអ្នកដែលកើតឆ្នាំមមីហ្នឹងគឺត្រូវតែកុំពិបាកចិត្តរឿងគេយើងពិបាកចិត្តទៅរឿងយើងទៅបានហើយបើយើងមានរឿងអីដែរមិនបាច់គិតមិនបាច់ខ្វល់ពីអ្នកណាទាំងអស់ឲ្យវាទៅតាមដំណើររបស់វាទៅហើយអ្នកដែលកើតឆ្នាំមមីហ្នឹងបងប្អូនណាមករយៈប្រហែលឆ្នាំចុងក្រោយនេះជាប់ពានរង្វាន់ខាងពិបាកខាងវេទនាបើឆុងរហូតបើអត់សប្បាយចិត្តរហូតបើអត់រីករាយរហូតខុសរហូតអ្នកកើតឆ្នាំមមីមិនដែលចេះត្រូវដូចគេមិនទេអញ្ចឹងអ្នកដែលកើតឆ្នាំមមីបងប្អូនកូនក្មួយណាតិចថាដាច់ឆ្នាំ2025ទៅមមីនឹងរួចខ្លួនកុំសង្ឃឹមមមីនឹងមិនទាន់រួចខ្លួនទេនៅក្នុងឆ្នាំ2025នេះមមីពិបាកប៉ុណ្ណឹង សុំទោសបងប្អូនណានៅក្នុងឆ្នាំ2025ណាមមីពិបាកប៉ុណ្ណឹងចូលដល់ឆ្នាំ2026មមីពិបាកជាងនឹងទៀតហេតុអីបានមមីពិបាកជាងនឹងដោយសារនៅក្នុងឆ្នាំ2026តួរាសីលោកអ្នកដែលកើតនៅឆ្នាំមមីនេះគឺត្រូវឆុង100%ជាន់ឆ្នាំបាទមមីជាន់ឆ្នាំត្រូវឆុង100%អញ្ចឹងវិធីសាស្ត្រមួយបងប្អូនពេលបងប្អូនស្ដាប់ទៅអូយអញឆុងឆ្នាំមានរឿងអីកើតឡើងទៅអ្នកដែលកើតឆ្នាំមមីពេលឆុងឆ្នាំបងប្អូនកូនក្មួយមានរឿងកើតឡើងរឿងនឹងរឿងដល់4ហ្នឹងមិនមែនរឿងតែមួយទេកូនចៅរឿងដល់4រឿងទី1រឿងអីគេរឿងលុយកាក់អញ្ចឹងមមីនឹងមានបញ្ហាលុយកាក់មមីនឹងមានបញ្ហារឿងលុយកាក់រកស៊ីអត់បានអត់កាក់កបអត់អីចម្រើនរឿងទី2អ្នកកើតឆ្នាំមមីជួបទី1រឿងលុយកាក់ទី2រឿងសុខភាពអាលុយគ្មានហើយសុខភាពមិនល្អទៀតអញញ៉ៃអញញ៉ៃច្បោកច្បល់ចំណែកអារឿងទី3ការធ្វើដំណើរអត់សូវមានសុវត្ថិភាពទេចំណែករឿងទី4មានគេលៀបពណ៌មានគេចំណែនមានគេនិន្ទាមានគេឈ្នានីសអីអញ្ចឹងទៅអញ្ចឹងអ្នកកើតឆ្នាំមមីជួបរឿងច្រើនអញ្ចឹងបងប្អូនស្ដាប់មួយម៉ាត់ទៅអូយភ័យដល់ឯងអញនេះនឹងមិនមែនទេបងប្អូនមិនបាច់ភ័យទេស្អីក៏ដោយចំណងក៏មានអ្នកស្រាយដែរណាស្អីក៏មានដំណោះស្រាយដែរ សុំទោសបងប្អូនបាទស្អីក៏មានដំណោះស្រាយដែរខ្ញុំសូមជម្រាបជូនបងប្អូនអញ្ចឹងអ្នកដែលកើតនៅឆ្នាំមមីនេះនៅក្នុងឆ្នាំ2026ថ្មីត្បិតតែយើងឆុងក៏ពិតមែនប៉ុន្តែឆុងនឹងនឹងប្រែក្លាយទៅជាហេងឆុងនឹងនឹងប្រែក្លាយទៅជាលៀបសំណាងត្រឡប់មកវិញបើសិនជាបងប្អូនកូនក្មួយបានកាត់ឆុងយ៉ាងត្រឹមត្រូវអញ្ចឹងអ្នកដែលកើតឆ្នាំមមីនឹងគឺទាមទារឲ្យមានការកាត់ឆុងឲ្យត្រឹមត្រូវហើយបើលោកអ្នកឆុងឲ្យលោកអ្នកកាត់ត្រឹមត្រូវអានឹងលោកអ្នកលំបាកលើសដើមប្រៀបបានដូចលោកអ្នកឈឺអញ្ចឹងហើយវាឈឺឲ្យអត់ទៅពេទ្យអត់ព្យាបាលត្រឹមត្រូវកន្លែងទៅពេទ្យទៅប្រេះទៅប្រាស់វាមិនងាប់អញ្ចឹងអ្នកឆុងក៏អញ្ចឹងដែរមិនមែនចិត្តបដ ாய் ឲ្យខ្លួនឯងឆុងទេយើងកាត់ឆុងចេញហើយបើយើងបានកាត់ឆុងត្រឹមត្រូវបើយើងបានកាត់ឆុងយ៉ាងត្រឹមត្រូវពិតប្រាកដយើងនឹងលែងឆុងយើងនឹងផ្ទុះលៀបយើងនឹងផ្ទុះសំណាងហើយយើងនឹងហេងខ្លាំងជាងអ្នកអត់ឆុងទៀតអ្នកអត់ឆុងបងប្អូនណា អ្នកអត់ឆុងគឺអត់ទទួលបានអីទេគ្រាន់តែរួចខ្លួនអត់ឆុងតែប៉ុណ្្នឹងប៉ុន្តែបើយើងឆុងយើងបានការពារខ្លួនដូចយើងឈឺយើងទៅឆែកសុខភាពជាប្រចាំអញ្ចឹងមិនងាយទៅណាទេអញ្ចឹងយើងឆុងយើងកាត់ឆុងចេញយើងនឹងផ្ទុះលៀបយើងនឹងផ្ទុះសំណាងអញ្ចឹងអ្នកកើតឆ្នាំមមីបើបានកាត់ឆុងត្រឹមត្រូវផ្ទុះលៀបហើយកាត់មិនឲ្យត្រឹមត្រូវយើងសម្គាល់មើលខ្លួនយើងយើងធ្លាប់តែកាត់កន្លងមកកាត់មិនដែលបានប្រយោជន៍ផងនៅតែក្រលើដើមអានឹងមិនបាច់កាត់តទៀតទេចឹងបើលោកគ្រូមហាជុំខ្ញុំមានក្បួនមានខ្នាតរបស់ខ្ញុំកាត់ឆុងយ៉ាងត្រឹមត្រូវចឹងបើសិនជាបងប្អូនកូនក្មួយអ្នកដែលឆុងឆ្នាំអ្នកដែលនៅពេញឆ្លៀតមកកាត់ឲ្យផ្ទាល់មកខ្ញុំកាត់ជូនហើយចំណែកអ្នកដែលនៅតាមខេត្តមិនបាច់មកផ្ទាល់ទេរវល់មិនបាច់មកទេយកប្រដាប់ប្រដាកាត់ឆុងពីខ្ញុំយកទៅកាត់ខ្ញុំណែនាំត្រូវធ្វើកាត់បែបម៉េចហ ហើយសម្រាប់អ្នកនៅក្រៅប្រទេសនៅនាយសមុទ្រមិនបាច់មកពីអាមេរិកមកកាត់ឆុងផ្ទាល់ទេខ្ញុំកាត់ឲ្យដោយផ្ទាល់តាមរយៈកូនសិស្សកូនខ្ញុំគេនឹងណែនាំអំពីរបៀបនៅក្នុងការកាត់ឆុងថាយើងត្រូវកាត់យ៉ាងដូចដូចម៉េចអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីអត់ភ័យរឿងឆុងតទៀតផងបើលោកអ្នកបានកាត់ឆុងត្រឹមត្រូវកាត់ឲ្យផ្ទុះលៀបប៉ុន្តែកាត់ឲ្យត្រូវផងណាបើកាត់មិនត្រូវនៅតែក្រលើដើមពិបាកលើដើមចឹងអ្នកដែលកើតឆ្នាំមមីមិញនេះខ្ញុំនិយាយរឿងដើមខែយើងយើងជួបរឿងពិបាកចិត្តជួបរឿងសៅមងជួបរឿងទុកសោកជួបរឿងលំបាកជួបរឿងវេទនាច្រើនដោយសារតែអ្នកដតីធ្វើបាបយើងឲ្យយើងពិបាកចិត្តគិតរឿងគេហើយបើរឿងយើងកម្រពិបាកអ្នកកើតឆ្នាំមមីមិនសូវពិបាករឿងខ្លួនឯងពិបាកទៅរឿងគេប៉ុន្តែរឿងខ្លួនឯងមានតិចប៉ុន្តែឥឡូវចូលពិបាករឿងគេចឹងឈប់ពិបាកទៅចឹងអ្នកដែលកើតឆ្នាំមមីបងប្អូនកូនក្មួយណាដើមខែពិបាកចិត្តរឿងគេចឹងចាប់ពីថ្ងៃទី9ដល់ថ្ងៃទី12អ្នកកើតឆ្នាំមមីគ្រោះខ្លាយជាលៀបលោកអ្នកគេហៅថាមានគេមកឲ្យលៀបឲ្យជ័យនាំយើងទៅរកភាពមានបាបចឹងអ្នកដែលកើតឆ្នាំមមីពីថ្ងៃទី9ដល់ថ្ងៃទី12នឹងមានបងប្អូនណាបាទនឹងមានអ្នកល្អនឹងមានមិត្តភ័ក្តិជាទីស្រឡាញ់នាំយើងឲ្យទៅរកភាពល្អប្រសើរចឹងនេះពីថ្ងៃ9ដល់ថ្ងៃ12បងប្អូនចាំមមីចាំអត់មើលនឹងមានគេមកបបួលរកស៊ីមានគេមកឲ្យឲ្យឱកាសយើង មានគេជួយយើងបាទពីថ្ងៃទី9ដល់ថ្ងៃទី12មានគេជួយយើងមានគេឲ្យឱកាសដល់យើងធ្វើឲ្យយើងហេងធ្វើឲ្យយើងកាក់កបធ្វើឲ្យយើងនឹងមានគេហៅថាសង្ឃឹមរស់តទៅមុខទៀតអញ្ចឹងយើងនឹងមានគេហៅថាសង្ឃឹមរស់តទៅទៀតបានហើយលែងងាប់ទៀតហើយបាទព្រោះឥឡូវអស់សង្ឃឹមហើយមមីសឹងដើរចេញសឹងរត់ចោលស្រុកសឹងយកខ្សែមកច្បាយទៅក្រោយផ្ទះបាទបើឥឡូវអត់មាននេះទៀតទេយើងនឹងមានអ្នកដែលនាំ support ឲ្យយើងបានល្អឲ្យយើងបានប្រសើរត្រឡប់មកវិញអញ្ចឹងมันមានជាការព្រួយបារម្ភអីតទៅទៀតទេហើយសម្រាប់លោកអ្នកដែលកើតឆ្នាំមមីពីថ្ងៃ16ដល់ថ្ងៃទី18សូមលោកអ្នកកុំដើរឆ្ងាយបាទនេះពីថ្ងៃ16ដល់ថ្ងៃ18សូមលោកអ្នកកុំដើរឆ្ងាយណាបងប្អូនណាបាទបើដើរឆ្ងាយអាចនឹងមានបញ្ហាអាចនឹងមានឧបសគ្គអាចនឹងមានរឿងរ៉ាវកើតឡើងដោយសារការធ្វើដំណើររបស់យើងចឹងបើខ្ញុំនិយាយប៉ុណ្្នឹងប្រហែលជាបងប្អូនលោកដឹងទេមិនឲ្យខ្ញុំនឹងទៅរៀបរាប់រាយរាប់អីបន្តទៅទៀតទេមែនទេបងប្អូនណាបាទចឹងអ្នកដែលកើតឆ្នាំមមីពីថ្ងៃ16ដល់ថ្ងៃ18គឺកុំដើរឆ្ងាយបាទកុំធ្វើដំណើរផ្លូវឆ្ងាយណាហើយបើត្រូវចាំបាច់ត្រូវតែធ្វើយើងក៏អឺប្រយ័ត្នប្រយែងយើងត្រូវក៏ក៏ប្រយ័ត្នប្រយែងទៅកុំដើរឆ្ងាយណាអ្នកកើតឆ្នាំមមីហើយអ្នកកើតឆ្នាំមមីដូចគ្នាបងប្អូនពីថ្ងៃទី22ដល់ថ្ងៃទី25បងប្អូនអ្នកកើតឆ្នាំមមីថែរក្សាសុខភាពអ្នកអាចឈឺបងប្អូនណាបាទចឹងពីថ្ងៃទី22ដល់ថ្ងៃទី25អ្នកកើតឆ្នាំមមីគឺត្រូវតែប្រយ័ត្នសុខភាពចឹងអាចមានជំងឺថប់ដង្ហើមណែនទ្រូងដេកមិនលក់គិតច្រើនខ្វល់ខ្វាយចង់ស្រែកយំចឹងពីថ្ងៃទី22ដល់ថ្ងៃទី25បើមានអាការៈបែបហ្នឹងបងប្អូនត្រូវថែទាំសុខភាពថែទាំសុខភាពហ្នឹងបានន័យថាបងប្អូនទៅរកកន្លែងណាមួយដែលមានធម្មជាតិណាបងប្អូនទៅរកកន្លែងណាមួយដែលមានធម្មជាតិដូចជានៅគិរីរំដូចជានៅមណ្ឌលគិរីដូចជានៅកន្លែងណាមួយដែលជាជាជាព្រៃធ្វើឲ្យយើងស្រូបយកធម៌ពលល្អឈឺនេះមិនមែនឈឺដោយសារយើងមានជំងឺទេឈឺដោយយើងខ្វះអុកស៊ីហ្សែនដោយយើងខ្វះខ្វះភាពគេហៅថាឈឺនឹងដោយសារយើងខ្វះគេហៅថាខ្វះភាពវិជ្ជមានណាយើងមានរឿងអវិជ្ជមានច្រើនពេកទៅយើងមានរឿងច្រើនពេកធ្វើឲ្យយើងឈឺអញ្ចឹងយើងទៅលៀងយើងទៅស្រូបយករឿងល្អល្អចូលមកឲ្យយើងលែងឈឺហើយប៉ុន្តែបើអ្នកដែលគេបានកាត់ឆុងចេញរួចរាល់ត្រឹមត្រូវគឺគេលែងភ័យគឺគេលែងព្រួយហើយគឺគេលែងមានក្តីកង្វល់តទៅទៀតហើយអញ្ចឹងគេនឹងហេងគេនឹងកាក់កបមកវិញហើយអញ្ចឹងសម្រាប់អ្នកដែលកើតឆ្នាំមមីពីថ្ងៃទី22ដល់ថ្ងៃទី25ឈឺហើយបើឈឺទៅរកកន្លែងណាមួយដែលជាក្តីគេហៅថាលំហែអារម្មណ៍ទៅហើយអ្នកដែលកើតឆ្នាំមមីចុងខែអ្នកដែលកើតឆ្នាំមមីចុងខែលក់របស់ដាច់ណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីចុងខែលក់របស់ដាច់អញ្ចឹងបងប្អូនអបអរសាទរណាដល់លោកអ្នកដែលកើតឆ្នាំមមីចុងខែលក់របស់ដាច់បងប្អូនណាបាទអញ្ចឹងអ្នកដែលកើតឆ្នាំមមីចុងខែលក់របស់ដាច់បងប្អូនតែឮតែខ្ញុំនិយាយថាលក់របស់ដាច់ហើយបងប្អូនសួរខ្ញុំទៀតថាលោកគ្រូមហាជុំអ្នកកើតឆ្នាំមមីលក់របស់ដាច់លក់របស់អីទៅដាច់ខ្ញុំសូមជំរាបប្រាប់លោកអ្នកថារបស់ដែលលោកអ្នកកំពុងតែលក់វាមិនមែនសុកសុកលក់ដាច់ទេបើយើងមិនដាក់លក់នោះឥឡូវយើងដាក់លក់ស្អីម្នាក់ម្នាក់នោះអ្នកកើតឆ្នាំមមីចេញមកយើងដាក់លក់អីយើងដាក់លក់អីយើងលក់ក្នុងដាច់ទៅណាបងប្អូនណាបាទហើយបើយើងមិនលក់អីអាហ្នឹងក៏មិនដឹងដែរវាគ្មានអីលក់ទេអញ្ចឹងយើងលក់អីយើងលក់ដាច់អីបងប្អូនណាបាទអ្នកលក់ស្អីលក់ក្នុងទៅលក់ដាច់អីដាច់ដូចក្តីបំណងប៉ងប្រាថ្នា ចឹងអ្នកកើតឆ្នាំមមីចុងខែលក់របស់ដាច់ហើយលេខសំណាងលេខ887ពណ៌សំណាងគឺពណ៌ប្រផេះអ្នកដែលកើតឆ្នាំមមី comment លេខ887ហើយពណ៌សំណាងពណ៌ប្រផេះទាំងអស់គ្នានាំលៀបនាំសំណាងហើយបងប្អូនកូនក្មួយណាសម្រាប់អ្នកដែលកើតឆ្នាំមមីបងប្អូនបានកាត់ឆុងត្រឹមត្រូវហើយបងប្អូនបានជាវនៅខ្សែករូបពពែនេះយកទៅពាក់ទៀតធានាថាបងប្អូនផ្ទុះលៀបត្មងនេះខ្សែកពពែនេះគឺជាខ្សែកដែលខ្ញុំធ្វើឡើងយ៉ាងត្រឹមត្រូវធ្វើអំពីត្បូងធម្មជាតិប្រទេសភូមាដែលឆ្នៃចេញមកជារូបសត្វពពែដែលបានប្រសិទ្ធិនាំលៀបនាំសំណាងយ៉ាងត្រឹមត្រូវអញ្ចឹងបងប្អូនយកខ្សែករូបពពែនេះគ្រប់ឆ្នាំណាអ្នកកើតគ្រប់ឆ្នាំយកទៅពាក់បងប្អូននឹងផ្ទុះលៀបបងប្អូននឹងសំណាងបងប្អូននឹងជាពីជំងឺលែងឈឺលែងអីទៅទៀតហើយបងប្អូននឹងហេងបងប្អូននឹងកាក់កបបងប្អូននឹងរីកចម្រើនត្រឡប់មកវិញអញ្ចឹងខ្សែកនេះនឹងនាំលៀបនឹងនាំសំណាងជូនដល់លោកអ្នកអញ្ចឹងចន្លោះពីពេលឥឡូវទៅបងប្អូនគួរតែពាក់ខ្សែករូបពពែនេះដែលធ្វើជាការលើកទឹកចិត្តរបស់យើងឲ្យយើងហេងឲ្យយើងកាក់កបហើយឥឡូវនេះយើងឆេវឆាវយើងឆាប់ខឹងយើងភ័យយើងព្រួយយើងគេងអត់លក់ទេសម្រាប់លោកអ្នកដែលកើតឆ្នាំមមីប៉ុន្តែបើយើងបានពាក់ខ្សែករូបពពែទៀតបងប្អូនផ្ទុះលៀបណាបងប្អូនណាបាទហើយបងប្អូនខ្លះគាត់អ្នកប្រាជ្ញបណ្ឌិតកវីគាត់ចេះមកតវ៉ាមួយខ្ញុំទៀតគាត់ថាពពែធាតដីហេតុអីបានលោកគ្រូមហាជុំធ្វើពពែពណ៌ខៀវវាមិនត្រូវតែមិនត្រូវមិនត្រូវវាស្រែកទៅលើក្បាលវ៉ាល់ខ្ញុំខ្ញុំនិយាយលេងអញ្ចឹងប៉ុន្តែខ្ញុំសុំបកស្រាយមិនមែនស្រែកលើក្បាលវ៉ាល់ខ្ញុំទេខ្ញុំធ្វើអីក៏មានហេតុផលដែរពពែធាតដីប៉ុន្តែខ្ញុំប្រែពីដីមកខ្លាយទៅជាឈើដោយសារអីដោយសារឆ្នាំ2026គេហៅថាឆ្នាំមមីមមីនឹងធាតភ្លើងភ្លើងវាមកជាមួយទឹកអញ្ចឹងវាមកជាមួយទឹកអញ្ចឹងភ្លើងមកមួយទឹកមានភ្លើងមានទឹកអញ្ចឹងដល់ពេលមានភ្លើងមានទឹកអ្នកដែលចំណេញពីណាគេដីដីនេះគឺតំណាងឲ្យពពែអញ្ចឹងពពែហ្នឹងកាលណាតែដុតឲ្យក្តៅចាក់ទឹកចូលខ្លាយទៅជាដីដែលមានជីជាតិអញ្ចឹងពេលដីដែលមានជីជាតិហើយយើងទុកចោលយើងមិនស្ដាយអញ្ចឹងយើងយកឈើមកដាំអញ្ចឹងបាទខ្ញុំនេះយកពណ៌ខៀវតំណាងឲ្យឈើនេះឲ្យបងប្អូនយកទៅពាក់ពាក់ទី1សត្វពពែគឺជាសត្វនាំលៀបនាំសំណាងឆ្នាំថ្មី2026ពាក់ទី2ពពែហ្នឹងគឺតំណាងឲ្យឈើធ្វើឲ្យយើងដាក់ចុះដោះឡើងរកស៊ីមានបានផ្ទុះលៀបអញ្ចឹងបងប្អូនជាវខ្សែកនេះយកទៅពាក់ទៅពាក់ឲ្យផ្ទុះលៀបផ្ទុះសំណាងគ្រប់ឆ្នាំចង់ហេងអត់ចង់មានលៀបអត់ចង់កាត់ឆុងចង់លើករាសីអត់ជាវខ្សែកពពែនេះយកទៅលៀបយកទៅពាក់មិនយកទៅលៀបយកទៅពាក់ពាក់ឲ្យហេងពាក់ឲ្យកាក់កបហើយខ្សែកនេះគឺជាប្រភេទខ្សែកបតោងអនុកណាបងប្អូនមិនហើពណ៌ទេមិនស្គៀបមិនលមាស់ទេអ្នកណាសាច់คลายសាច់មិនคลายក៏ដោយយកទៅពាក់ទៅបានដូចគ្នាចឹងបងប្អូនជាវខ្សែកយកទៅពាក់ហើយអាសូរមានច្រើនអត់មានទេណាព្រះអង្គណាបាទមានតែ20ខ្សែគុតសម្រាប់ខែ12នឹងជាវបានបានជាវមិនបានទេក៏តាមនឹងទៅអញ្ចឹងបើចង់បានក៏ជាវយកទៅពាក់ទៅអ្នកកើតឆ្នាំមមីហើយកុំភ្លេចកាត់ឆុងផងបាទ។